ឡូស្អីអ្នកគ្នានឹងឥឡូវគឺថា eFootball គឺបាន update តម្លាក់កាតថ្មីហើយអ្នកគ្នាគឺ Big Time នៅកន្លែងថ្មីអ្នកគ្នាគឺមាន idol យើងទាំងពីរតែម្ដងគឺមាន idol CR7 ហើយនិង Lionel Messi ហ្នឹងហើយគឺពូស៊ីនិងពូដូគឺថាខ្ញុំមាន100កាក់ជាងដែរតែអត់ដឹងថាមិនទេអ្នកគ្នាឃើញបងបងគាត់ចាប់អស់ច្រើនដែរតែអត់បានអីសោះហ្មងបានដែរតែបានកីឡាករអត់ត្រូវចិត្តអ្នកភាគច្រើនគឺអ្នកដែលចង់បានគឺចង់បានពូដូហើយជាមួយនឹងពូស៊ីហ្នឹងហើយអ្នកគ្នាដូចពូដូដូចជា2000ប៉ុន្មាននេះអូ2026យើងតើនេះអាយុគាត់41តែបានកម្លាំងឡើង100អឺ100 100ជាងដែរអ្នកគ្នា105អីហ្នឹងបើមេស៊ីពូស៊ីគាត់90ពូដូ87ហើយអាយុគាត់41ប៉ុណ្ណឹងគួរសមអ្នកគ្នាតែខ្ញុំអន់ចិត្តត្រង់ថាកូនមីរៀបចំគាត់មកដាក់គាត់ទន់ពេកអ្នកគ្នាអត់ព្រមចេញសេរីចាស់ឲ្យមកអត់ឥឡូវខ្ញុំសុំទៅពេលនឹងទីមួយសិនសុំពេលនឹងទីមួយសិនអ្នកគ្នាចាំយើងចាប់ Big Show នឹងចេញថ្មីអ្នកគ្នាចាប់អត់គេថាស្អាតមែនតើនឹងសំណាងបានឬក៏អត់ទេអ្នកគ្នាតែចាំមើលទាំងអស់គ្នាអ្នកគ្នាខ្ញុំមានវិធី track របស់ខ្ញុំចឹងដូចកាលមុនគឺខ្ញុំ track បាន Mbappe មួយអ្នកគ្នា Mbappe កន្លែងហ្នឹងក៏ល្អដែរអត់មានងាយមានណាគេ track បានណាឥឡូវគឺខ្ញុំធ្វើការ track សិនដល់រកមើលកន្លែងណាគេ free សិនអ្នកគ្នាយើងបើកអស់សិនមកហើយចាំយើងទៅទៅចាប់កន្លែងលោកបាន200កាក់អីចឹងទៅយើងបានចាប់បាន2ដងចឹងហើយតាំងដែលគេ free នឹងម្ដងចឹងយើងអាចថាបាន3ដងអ្នកគ្នាធ្វើការឆែកមើលសិនមកដូចចិត្តមាន free កាក់អីទៅដល់អត់មាន free កាក់ទេអ្នកគ្នាតែ free ឲ្យចាប់កីឡាករលើកទី1នឹងម្ដងអ្នកគ្នាឥឡូវតោះទៅមើលការ track របស់ខ្ញុំទាំងអស់គ្នាអ្នកគ្នានេះគឺសុទ្ធតែ event ចាស់ដាក់កីឡាករសៀមមកដែរអីណាខ្ពើមជួយយកពួកអាសៀមនេះឡើងជើងមែនណាបានស្គាល់ទៅដល់កូនមីទៀតឥឡូវថាអ្នកគ្នាការ track របស់ខ្ញុំគឺខ្ញុំឆែកមើលកីឡាករសិនហើយខ្ញុំទៅឆត eFootball ថាខ្ញុំចង់បានកីឡាករអត់អ្នកគ្នាអូច្រើនណាស់អ្នកគ្នាឡើង250កាត250កាតដឹងណាសខឹមបានចូលទេនេះ250កាតងាប់ហើយខ្ជិលចង់បានណាតែវិធី track របស់ខ្ញុំនេះគឺសំណាងអ្នកគ្នាថាមត្រូវចូលពូដូអញ្ចឹងណាបើវាវិលជុំអញ្ចឹងយើងចុចលើពូដូមកប៉ក់ដែរមកឆែកមើលគាត់សិនណាដាក់ឲ្យគាត់រាំងរឹងតិចមកម៉ែលេងគេប៉ះអីតិចដួលប៉ះអីតិចដួលយ៉ាប់បដមិនមើលងាយគាត់ទេតែអត់ដឹងថាម៉េចអត់ដឹងថាគាត់អត់ចោះកុងត្រាជាមួយនឹង eFootball អត់ដឹងម៉េចលេងតន់បដហ្នឹងលេងអឺស្អីគេងាប់អត់សូវសង្ឃឹមទេអ្នកគ្នាការ track របស់ខ្ញុំគឺបរាជ័យហើយអ្នកគ្នាតែយើងមាន180កាក់គួរតែយើងគួរចាប់អត់នោះឥឡូវចាប់ទៅផ្សងយក idol យើងបានបានអត់បានអត់ទៅខ្ញុំ100កាក់មិនសូវសង្ឃឹម100អ្នកគ្នាអញ្ចឹងខ្ញុំអត់ចាប់ទេខ្ញុំសូវចិត្តទូកាក់សំវិញអ្នកគ្នាអញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងអ្នកគ្នាជួបគ្នានៅវីដេអូក្រោយមួយខ្ញុំម្ដងទៀត។